ប៉ូលីសឥណ្ឌូនេស៊ីកាលពីថ្ងៃអង្គារទី29សីហាបានចាប់ខ្លួនបុរស83នាក់និងស្ត្រី5នាក់នៅឯសួនឧស្សាហកម្មក្នុងទីក្រុងបេថែមក្នុងខេត្ត Wheal Islands ប៉ូលីសឥណ្ឌូនេស៊ីបានឲ្យដឹងថាក្រុមអូក្រិដ្ឋជនបានធ្វើសកម្មភាពលើជនរងគ្រោះរាប់រយនាក់នៅក្នុងប្រទេសចិនដែលភាគច្រើនជាមន្ត្រីសាធារណៈ China Online Chief អ្នកនាំពាក្យប៉ូលីសលោកសាវ៉ានីផេនត្រាអាស្យាបានប្រាប់សារព័ត៌មានអាប់ថាយើងកំពុងស៊ើបអង្កេតថាតើមានជនជាតិឥណ្ឌូនេស៊ីក្នុងចំណោមជនរងគ្រោះដែរឬទេប្រសិនបើមិនមានទេជនសង្ស័យទាំងនេះនឹងត្រូវនៅទេភ្លាមជនជាតិចិនទាំងនោះត្រូវបានគេចោទថាធ្វើពុតជាមានអារម្មណ៍រ៉ូមែនទិកចំពោះជនរងគ្រោះអំឡុងពេលហៅជាវីដេអូខណៈស្ត្រីដែលជាជនច្បោកត្រូវបានចោទប្រកាន់ពីបទល្បួងជនរងគ្រោះធ្វើកាយវិការផ្លូវភេទក្នុងពេលហៅទូរស័ព្ទខណៈដែលជនសង្ស័យផ្សេងទៀតថតវីដេអូបន្ទាប់មកជនសង្ស័យបានគំរាមបញ្ចេញវីដេអូនៅលើបណ្ដាញសង្គមប្រសិនបើជនរងគ្រោះមិនព្រមផ្ញើប្រាក់ឲ្យពួកគេប៉ូលីសធ្លាប់បានលើកឡើងថាអ្នកបោកប្រាស់ជាច្រើនបានផ្លាស់ទីចូលប្រទេសឥណ្ឌូនេស៊ីនិងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ផ្សេងទៀតបន្ទាប់ពីប្រទេសចិនបានបង្ក្រាបបណ្ដាញពួកគេនៅក្នុងស្រុកក្នុងឆ្នាំ2019ប៉ូលីសបានចាប់ខ្លួនជនជាតិចិនចំនួន85នាក់និងជនជាតិឥណ្ឌូនេស៊ីចំនួន6នាក់ជុំវិញការច្បោកតាមអ៊ីនធឺណិតដែលបោកបញ្ឆោតជនរងគ្រោះឲ្យអស់ប្រាក់រាប់លានដុល្លារផងដែរគេមិនដឹងថាតើក្រុមនេះបានប្រតិបត្តិការរយៈពេលប្រមាណនឹងរោគចំណោបានប្រមាណនោះទេលោកស្រីភៀអូបរយទីប្រឹក្សាជាន់ខ្ពស់ផ្នែកចំណាក់ស្រុកនិងសិទ្ធិមនុស្សនៃការិយាល័យអ៊ូតឹងស្នងការទទួលបន្ទុកសិទ្ធិមនុស្សប្រចាំអង្គការសហប្រជាជាតិបានគូបញ្ជាក់ថាការច្បោកដែលនិយមលេចឺមួយនោះគឺជាការច្បោកដែលត្រូវបានគេឲ្យឈ្មោះថា Pig Butchering Scheme Pig Butchering Scheme នេះជាទូទៅគឺជាការច្បោកដែលអ្នកច្បោកធ្វើជាបង្កើតទំនាក់ទំនងស្នេហាជាមួយជនរងគ្រោះរួចហើយលបួងឲ្យផ្ញើប្រាក់ក្រោមហេតុផលផ្សេងជាក់ស្ដែងបើតាមលោកស្រីភៀអូបរយកាលពីឆ្នាំមុនមានមនុស្សម្នាក់មកពីប្រទេសម៉ាឡេស៊ីបានស្លាប់ក្រោយបានចាញ់បោកឲ្យធ្វើដំណើរទៅប្រទេសថៃហើយបន្ទាប់មកត្រូវបានគេជួញដូរទៅប្រទេសភូមាលោកស្រីភៀអូបរយថាជនរងគ្រោះក្នុងបទល្មើសមួយនេះភាគច្រើនសុខចិត្តរងគ្រោះដោយមិនជ្រើសរើសរាយការណ៍ឡើយដោយសារតែភាពអៀនខ្មាសនិងខ្លាចរងការមាក់ងាយពីអ្នកដទៃជនរងគ្រោះមិនត្រឹមតែរងគ្រោះផ្នែករាងកាយឬផ្លូវចិត្តទេតែនឹងជាប់បំណុលតគ្នាយ៉ាងធ្ងន់ធ្ងរថែមទៀតលោកស្រីគូសបញ្ជាក់ដែរថាជាទូទៅជនច្បោកតាមប្រព័ន្ធអនឡាញជាច្រើនកើតមានអំឡុងវិបត្តិ COVID-19 មកដែរអំឡុងពេលនោះមានការរាំងខ្ទប់បិទកាស៊ីណូដែលជាផ្នែកមួយនៃសេដ្ឋកិច្ចតាមតំបន់ជាប់ព្រំដែននិងនៅក្នុងប្រទេសកម្ពុជាកាលពីក្នុងឆ្នាំ2019គណៈកម្មការពាណិជ្ជកម្មសហព័ន្ធដែលជាទីភ្នាក់ងារឯករាជ្យអាមេរិកបានប្រកាសថាបទល្មើសច្បោកដែលពាក់ព័ន្ធនឹងទំនាក់ទំនងស្នេហានេះបាននាំឲ្យមានការខាតបង់ទឹកប្រាក់ជាច្រើនជាងទម្រង់នៃការច្បោកដទៃទៀត